នេះសូមជូនរបៀបធ្វើខ្លែងខ្លែងធ្វើអំពីផ្លាស្ទិកខ្លែងស្បោងអញ្ចឹងយើងមានផ្លាស្ទិកយើងមានស្បោងនៅស្បោងណាហើយយើងមានកបិតយើងមានកន្ត្រៃយើងមានខ្សែឲ្យហើយមកហើយយើងមានស្បោងកទុយអាចដាក់ពណ៌ខ្មៅក៏បានដែរនេះជាស្បោងធ្វើខ្លែងបាទអញ្ចឹងចាំមើលគេធ្វើបែបរបៀបម៉េចចាំមើលបន្តកាត់ស្បោងទៅមកទៀតពេកទេកណ្ដាស់ដូចគ្នាបើវាអត់ស្មើគឺយើងត្រូវតែកាត់វាចេញខ្លះនេះអត់ស្មើទេអត់ស្មើទេយើងត្រូវកាត់ចេញខ្លះផ្លែនេះធ្វើធំប្រហែលជាអាចប្រើដល់ឆ្នាំក្រោយអញ្ចឹងយើងកាត់ឲ្យស្មើយីមកយើងផុសវីដេអូខ្លះសិនព្រោះនេះវាដាល់ដាល់នេះទៅគិតពីនេះទៀតតើអានេះអូលំមមម៉ាច់យើងលំមមម៉ាច់ចឹងហើយយើងត្រូវគិតពីអានេះមួយទៀតនេះវាលំមមតែអត់តែយើងត្រូវការឈើ2ឈើមួយកង់នេះប្រហែលជាមិនក្រាន់ទេមិនទៅនេះបានតែដាក់ទំនុងកដាលនេះទេតែទំនុងកដាលហ្នឹងមើលធំពេកអត់បានដែរធំពេកធន់ផ្លៃអត់ហោះទេយើងត្រូវកាត់វាអាចប៉ុណ្ណេះបាននេះតែតោះមកវិញthank you
chin. Nó là dương thư à tình nông cả đá ní dương thư sạp gì á dương thật là thư bị hiện tuần thấy tuần hết sốt á ủa bờ dương ọt thư tuần tí bị cho máu về rừng tí lại nó ọt hỏi bị cặp mục chán dương thật thư bị hiện tuần là mốm tụt nó còn lãng cho bàn. Rất dân sợ cái dân sợ khẳng đây là khoáng rất nhiều tôn này. Đây là khá là xây nếu vì ọt miên là buộc và xây á nè. Chắc là ai khôn một tháng, ra một tháng. Và khai chẳng hào chạy bè. Bật ra ôi kìa đi hết xa đó. Buồn ra chạy. Thank you.
កាត់ខាងនេះដែរអានេះទៀតអូកាលមុនយើងអត់មានកត្រៃមានអីធ្វើប្រមូលទេគឺកាត់នឹងបាត់កាត់ទាំងអីអញ្ចឹងប៉ុន្តែខ្ញុំគិតថាយើងទៅមុខបាទណាយើងសាកមើលមើលអូអាចអានេះកាត់ចោលបន្តិចបានអូមុតដល់ប៉ុណ្ណេះណាអូខេអូហូយ៉ាងនេះហើយយើងដាក់នេះមុនមែនតើអានេះវានៅខាងក្នុងណាអូខេយើងត្រូវកដានេះយើងត្រូវចងវាចងខ្សែសាច់ដើម្បីវាជាប់ហើយបានយើងយើងអាចប្រើស្គុតប៉ុន្តែស្គុតប្រហែលជាមិនជាប់ខ្លាំងតែបើប្រើស្គុតក៏ល្អតែនេះយើងត្រូវទៅចាមែនតើវានៅវែងឡើយនេះតែនៅវែងឡើយនេះកាត់ចោលថែមទៀតកាលមុនយើងប្រើស្គុតបិទឥឡូវហ្នឹងអត់ស្គុតបិទព្រោះនេះចាក់ហ្នឹងប្រើស្គុតបិទដែរវាស្រួលទៅយកស្គុតយាយតិចមកទៅបិទសិនស្គុតនេះដោយសារយើងអត់យើងប្របាក់ចងយើងប្រើអាស្គុតនេះមកឥឡូវវាសបោអាហ្នឹងឧបករណ៍ដែរយើងមានអីបាក់លឹបបាទអានឹងផ្លឹបមកបិទចំកដារនេះមួយមកបិទវាស្អាតជាប់ហ្នឹងជាប់ណាណាអានេះគឺអញ្ចឹងដែរយើងត្រូវបិទវាទៅទៀតចេញជារូបរាងឡើយបិទឡើយនេះមួយទៀតមកមិនធ្វើមិនអោយងាកស្មាអូចង់រៀងវាបាត់ហើយឃើញនេះហ្នឹងប្រយ័ត្នបន្តិចកន្លែងហ្នឹងតែរៀងវា
វាអត់ហោះស្អាតវាខ្លាំងខ្លែងទៅវាអត់វាអត់ស្អីនេះទេចឹងអាបិទ្ធហ្នឹងប្រយ័ត្នដែរខ្ញុំជួនវីដេអូនេះប្រហែលជាមិនសូវមានទេនៅក្នុងបណ្ដាញសង្គមយើង How to make the kai ណា kai ចៅតែខ្លែងណាអីបិទ្ធនេះមែនទេណាអូជួបជួបខ្លែងហ្នឹងយើងត្រូវសូអនេះចូលហើយទៅបាត់ជាន់នេះវាតម្រូវឲ្យដាក់ពីក្រោមចេះណាចងបន្តិចដែរឬក៏ប្រើស្គុតតែម្ដងហើយជាមកចងនេះប្រើស្គុតមកបាទពីមុនជំនាន់មុនខ្ញុំចងតែឥឡូវនេះចង់ប្រើស្គុតមើលតែវានេះមិនដែរហ្នឹងយើងប្រើស្គុតហ្នឹងណាឃើញទេស្គុតបាត់ចឹងមកតែស្គុតស្គុតនោះវាអត់ទៀងតែជាប់ម
100% ទេតែវាមិនងាយរលាយផ្លាស្ទិកអូនឯងទិញផ្ទះនៅពេញដែរឡូវអ្ហ៎ទាំងឆ្នាំដល់ពួកម៉ាក់អងនៅធនាគារមួយដែរនៅអេស៊ីដាហើយមើលដល់ពេលវាចង់ឈប់ចង់ដូរអីមិនខ្មាច់ទេគ្រប់បងធ្វើនៅសាខាណាអូនខ្ញុំធ្វើនៅពេញនៅអសីកែវអសីកែវអ្ហ៎អសីកែវអ្នកកោពីយើងទាំងអស់កោពីតកែវតកែវទាំងអស់កែវអ្ហ៎ឯងចូលមកអានតកែវកាតកែវកោស្អែមកវាຕ້ອງដូរមកឲ្យវាប្រកបតោះដល់ស្អែកែកែវកែវអាស្គុតនេះមើលទៅពេលត្រូវខ្យល់ប្រហែលជាអត់យូរទេចងមួយគ្នានេះមកស្អាតណាស់ទីស្អាតណាស់កន្លែងហ្នឹងគឺកន្លែងសម្រាប់ចងយើងអាចប្រើស្គុតក៏បានប៉ុន្តែមិនដឹងថាស្គុតវាអាចជាប់ជាងចំណងណាវាអត់ទៀងទេតែយើងប្រើនេះយើងអាចជាប់ជាងទៅចងទៅជាប់ជាងមួយតៃចឹងចងយ៉ាងម៉េចពត់មកអឺជិតចេញជារូបរាងហើយខ្ញុំបោះហោះហើយខ្ញុំថតឲ្យមើលទៀតអូខេហើយបាត់ស្គុតឲ្យស្គុតយកអាចចាំមកទៅជា2មកThank you.
បានជារូបរាងខ្លែងហើយនេះគឺជាខ្លែងណាអញ្ចឹងអានេះវាអាចនឹងហោះតិចច្រើនតែយើងអាចដល់ទៅអឺថតថតពីបានហូតដល់គេថតដេញចឹងនេះវីដេអូយើងត្រូវធ្វើអានេះមួយទៀតបាទនេះសូមសូមមើលដល់បងប្អូនយើងអត់តាន់ហើយណាយើងទៅចងខ្សែទ្រូងមួយនេះបាទខ្សែទ្រូងមួយនេះយើងទៅចងពីកន្លែងនេះមកដល់នេះណាអញ្ចឹងយើងអត់តាន់ហើយហ្មងវិញមកថាហើយបាទនេះណានេះយើងត្រូវធ្វើខ្សែយើងមុំបន្តិចព្រោះថាអង្កត់ចិត្តវាអីវាហ្នឹងគឺនៅកន្លែងហ្នឹងហើយអញ្ចឹងយើងត្រូវចងកន្លែងហ្នឹងមកដល់នេះអូខ្សែនេះអត់ក្រន់ទេមើលទៅតែកន្លែងនេះយើងត្រូវអង្គួចវានេះបើយើងអត់អង្គួចយើងវាហោះហាត់កើតទេអញ្ចឹងយើងអត់ឲ្យស្មើទេអាកន្លែងហ្នឹងគឺយើងត្រូវអាចប៉ុណ្ណេះអូបាទអីស្មានវាហើយកតុយខ្លែងនេះប្រហែលជាអត់ល្មមទេព្រោះវាត្រូវការកតុយធំជាងមុនធំនឹងទៀតអស់ហើយបាទអាចគួចវាណាបើយើងអត់គួចទេយើងអត់ចងកន្លែងកើតគួចចឹងមកណាអញ្ចឹងខ្ញុំចាប់ដើមតេះThank you.
ៃបានហើយនិយាយថាឡើងលើនេះទៅមើលវាខ្សែខ្លែងនេះនេះលើខ្សែអឺឆ្ងាយពេកពិបាកមើលបន្តិចបាទនោះពណ៌សអញ្ចឹងវាពេលថ្ងៃ